ពីរអ្នកនេះគេឆ្លោះគ្នាគេអន់ចិត្តជាមួយគ្នាឥឡូវគេជីកប្រជាមុខគ្នាគេអត់មើលមុខគ្នាគេឆ្លោះគ្នាមិនគេធាក់កង់គេធាក់កង់ហើយគេអត់សប្បាយចិត្តជាមួយគ្នាដល់មួយប្រជាបើថាស្អីទំនុំហើយមកទៅកូនមិញអង្គុយបែរបែរមុខនេះអញ្ចឹងកូនប្រជាមុខនេះអញ្ចឹងបាយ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 កូនគេថើបយកវិញឥឡូវគេលេងវិញចាក់វិញស៊ីឡោនេះកន្លែងផតផតអីឡើងយើងមែនមែនហ្នឹងគេមកពីមួយមានដីឆោហាត់ឆ្លាក់អេកៃណាឆាឈីវសោះយ៉ាមួយกูน่ะให้กระป๋องกูน่ะให้กระป๋องมั้ย